សួស្តីអ្នកទាំងអស់គ្នាជាពិសេសអ្នករៀន IT ថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកថ្មីមួយពាក់ព័ន្ធជាមួយនឹងការបង្រួមទំហំ file PDF ដែលយើងបង្រួមនេះគឺវាមានសារៈសំខាន់សម្រាប់បុគ្គលិកឬមួយក៏យើងអ្នកធ្វើការទូទៅដោយសារតែភាគច្រើននៃការ send email ចេញរបស់បុគ្គលិកតាមស្ថាប័នមួយចំនួនគឺគេមាន limit គេកំណត់ចំនួនទំហំផ្ញើចេញអញ្ចឹងបើកាលណាតែ file ដែលយើង attach ចូលនោះវាធំពេកវាលើសពីទំហំដែលគេកំណត់ហ្នឹងវាផ្ញើអត់ចេញទេឬមួយបើសិនជាគេឥឡូវឲ្យយើងផ្ញើចេញប៉ុន្តែអ្នកដែលគេទទួលបើគាត់អាចទទួលបានក្នុងទំហំណាមួយដែលគេកំណត់ក៏គេអត់អាចទទួលបានដូចគ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីការបង្រួម file PDF ហ្នឹងបានន័យថាពីទំហំធំមកឲ្យទំហំតូចវិញហើយឥឡូវនេះយើងចូលមើលតែម្ដងទៅខ្ញុំមាន file នេះមួយ file ដែលខ្ញុំកំពុងបើកនេះគឺវានៅនេះfile នេះវាមានទំហំរហូតដល់ទៅ10.4 មេអញ្ចឹងបើយើងនិយាយពី email ឧទាហរណ៍ថាបើ email គេកំណត់ឲ្យយើងផ្ញើចេញទៅត្រឹម10មេទេអញ្ចឹងវា 10.4 មេនេះវាលើសបាត់ហើយវាបូកផ្សំជាមួយនឹងតួចំនួនតួអក្សរដែលយើងបានពីបញ្ចូលក្នុង email ទៀតវាធ្វើឲ្យលើសទំហំដែលគេកំណត់ហើយគាត់អត់អាច send file ហ្នឹងចេញអូខេអញ្ចឹងយើងចូលទៅកាន់របៀបធ្វើតែម្ដងទៅឥឡូវខ្ញុំបើក file ហ្នឹងមកហើយបញ្ជាក់មួយទៀតខ្ញុំធ្វើជាមួយនឹង Adobe Acrobat Pro សម្រាប់ version នេះគឺខ្ញុំប្រើ version 11អញ្ចឹងបើសិនជាបងប្អូនគាត់មាន version នៅលើទៀតក៏ល្អដែរប៉ុន្តែបញ្ជាក់យើងប្រើតែ version Pro ទេបើសិនជា version Reader យើងអាចធ្វើបានទេអញ្ចឹងយើងបញ្ជាក់ឡើងម្ដងទៀតអូខេអញ្ចឹងឥឡូវខ្ញុំបើក file ហ្នឹងមកហើយវាមានទំហំដល់ 10.4 មេហើយវិធីចូលទៅធ្វើគឺងាយស្រួលទេយើងមក file មកហើយយើងយកពាក្យថា save as អូខេសំទោសយើងអត់ចុះ save as other ទេយើងអូខេតោះឥឡូវយើងចូលមកកន្លែងហ្នឹងមកយើងយកពាក្យថា file ហើយយើងយកពាក្យថា save as other មិនខ្ញុំច្រឡំកន្លែង save as ខាងលើអូខេយើងយក save as other ហើយយើងយកពាក្យថា reuse size file អញ្ចឹងនៅក្នុងនេះវាមិនមែនតែយើងអាចបន្ថយទំហំរបស់ file ហ្នឹងទេវាមានអីផ្សេងពីហ្នឹងទៀតដែលយើងអាច save វាទៅជារូបភាព save ទៅជា Word ទៅជា Excel មក PowerPoint អញ្ចឹងទៅប៉ុន្តែនៅក្នុងវីដេអូនេះគឺយើងនិយាយពីការកាត់បន្ថយទំហំ file ហ្នឹងអូខេអញ្ចឹងយើងយកកន្លែង reuse size file មកហើយវានឹងយកសួរពី version របស់ Acrobat តែយើងយកចាប់ពី version ណាដើម្បីឲ្យបើក file ចេញយើងអាចយក version ទៀតឡើងក៏បានអញ្ចឹងបើសិនយើងយក retain existing នេះបានន័យថា file ហ្នឹងពេល save រួចតើតា Acrobat version 10ហ្នឹងឡើងទៅឬមួយក៏ version 11ហ្នឹងឡើងទៅបានបើបើសិនជាយើងយកដល់ក្រោមទៀតអាហ្នឹងវាយើងអាចប្រើ version ចាស់ជាងហ្នឹងទៀតក៏បានដែរប៉ុន្តែវាកាន់តែចាស់មែនទេវាមិនជាល្អដែរអូខេយើងយកពី OK មកហើយវានឹងឲ្យយើងរើសទីតាំងហើយខ្ញុំសុំសេដាក់លើ desktop ហើយខ្ញុំសុំដាក់មួយទៀតយើងដាក់ rename ទៀតដាក់ថាលេខ2សញ្ញាដកហើយយើងចុច save អូខេយើងរងចាំតិចទៅវាកំពុងតែ process ហើយយើងចង់ដឹងមើលតើបន្ទាប់ពីធ្វើឲ្យប៉ុណ្ណឹងតើ file ហ្នឹងវាកាត់បន្ថយចំហបានប៉ុន្មានយើងរងចាំវាតិចទៅវាអាស្រ័យលើ file របស់យើងដែរបើសិនជា file យើងវាធំជាងហ្នឹងទៀតក៏វារៀងយូរទៅតាមអូខេអញ្ចឹងឥឡូវខ្ញុំបិទ file នេះហើយខ្ញុំមកប្រៀបធៀបពីហ្នឹងយើងឃើញថា file ដើមរបស់គេវាមានទំហំ 10.4 មេអញ្ចឹងយើងមកមើល file បន្ទាប់នេះ file ដែលយើងទើបធ្វើហើយនេះយើងមើលទំហំនេះអូខេឃើញថាវាកាត់ថយបានច្រើននៅសល់តែ 1.42 មេទេអញ្ចឹងការដែលយើងធ្វើបែបនេះគឺវាចំណេញច្រើនព្រោះដោយសារតែក្នុងឯកសារទាំងអស់នេះវាមិនជាចាំបាច់អីត្រូវនេះទេគ្រាន់តែថាវាសិតតែជាអក្សរអីទូទៅអញ្ចឹងការកាត់បន្ថយចំហ file ហ្នឹងក៏វាចំណេញដល់យើងផងដែរអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន